ខ្ញុំជ្រាបសួរខ្ញុំអូវិចិតមកពីមន្ទីរវិន័យនៅខ្មែរខ្ញុំមកធ្វើប្រកួតផងនេះមកប្រកួតម្ដងបាទលើកទី1បាទទី1ប្រកួតនៅថៃវ័យថៃបាទវ័យទាំងស្រីហើយក៏វ័យច្រើនស្រីបាទស្រីបានថៃបានប្រកួតបងស្រីប្រហែល45 45ដងចុះមានវ័យអីក្រៅពីស្រីទេបងសកលបាទសកលបាទសកលប្រហែល15ដងបាទចុះវ័យសេរីខានវ័យយូរទៅបងអឺយូរទៅព្រោះថានៅនោះគេមានរោគវិន័យគេអត់ទិនឲ្យវ័យហងបាទអឺសម្រាប់សប្តាហ៍នេះមកវ័យជាមួយកម្ពុជាគុនខ្មែរនៅដែរបងអារម្មណ៍របស់យើងក៏អត់ចិត្តវ័យនៅខ្មែរស្រុកយើងស្រុកអីចង់វ័យដែរបាទចង់វ័យដែរបាទអឺបងចិត្តនិយាយថាអត់ដែរវ័យនៅខ្មែរទេធ្លាប់ទៅវ័យនៅថៃវ័យច្រើនដងទៀតដឹងទេបងយើងទៅថៃតាំងពីពេលណាបងអឺតិចតូចអាយុប្រហែលប៉ុន្មានដែរចាំមើលថាតើតូចវាដែរបាទបាទហើយទៅហាត់រៀននៅថៃនឹងដំណងបាទរៀនថៃហាត់នៅថៃវាដែរបាទចុះមូលហេតុអីដែលត្រឡប់មកកម្ពុជាមកហាត់នៅកម្ពុជាអឺគ្រូលីទៅកាត់ទៅតអុយទៅទៅទៅជាតិទៅវ៉ៃស៊ីហ្គេមឲ្យខ្វែខ្ញុំជិបទៅជាតិសកលបាទបាទហើយចុះក្រៅពីវ៉ៃនៅថោមានអាចត្រូវវ៉ៃនៅណាទៀតទេបងមានវ៉ៃទី2ហើយក៏ទី6បាទចុះវ៉ៃនៅថៃហ្នឹងដែរវ៉ៃដដើមអីដដើមអីទេបងវ៉ៃបាទអីគេបងនៅប្រទេសថៃដែរធ្លាប់វ៉ៃដដើមពៀនដដើមអីខ្សែក្បាត់អីអូធ្លាប់ធ្លាប់ខ្សែក្បាត់របស់គេបាន2 3ខ្សែបាទអូធ្លាប់មានខ្សែក្បាត់ដែរបាទខ្សែតូចតែមានខ្សែធំផងបាទខ្សែក្បាត់ដែរបងបានហ្នឹងសកលឬសេរីអឺសកលវ៉ៃសកលមកណាបាទបាទសម្រាប់ការវ៉ៃគុនខ្មែរនេះគឺមានកាយមានអីដែរចុះគិតថាអាចពិបាកអីបងពួកយើងវ៉ៃសកលអូបាទទេព្រោះថានៅថៃក៏ដូចគ្នាដែរបាទការប្រកួតស្អែកនេះវ៉ៃ3ទឹកបងយល់យ៉ាងណាដែរទៅទៅក៏វ៉ៃអីល្អអីនេះអត់ឆ្ងាញ់អីនេះហើយបាទចុះការត្រៀមខ្លួនវាបានល្អបងចង់ដឹងមុនណាសប្តាហ៍ដែរត្រៀមខ្លួនល្អទៅហើយនៅគេហាត់អីល្អហាត់អីរត់ច្រើនធ្វើអីអស់ហ្នឹងបាទមើលទៅអាវុធដែលបបចិត្តចូលចិត្តវាយនៅលើសង្វៀនមានអីគេតាមានដៃជាប្រដៃបាទដៃមួយទៀតច្រើនបាទបន្ទាប់ពីការប្រកួតនៅថោនហើយចង់ទៅប្រកួតនៅតាមប៉ុស្តិ៍អីផ្សេងនៅស្រុកខ្មែរទៀតហ្នឹងបបចិត្តចង់បាទចង់ថាគ្រូក៏នាំទៅក៏ទៅប្រកួតទៀតបាទចុះការប្រកួតនៅថៃនោះក៏លោប្រហែលតែយើងវាយខ្ញុំវាយនោះក៏បាន52 51បាទបាទអញ្ចឹងវាយស្អែក51នេះទៅអីទេបាទបាទអត់មានការបារម្ភអីខ្លះទេបងវាយនៅកម្ពុជាលើកដំបូងបាទមានការបារម្ភអីបងបារម្ភអីខ្លះហ្នឹងអត់អីទេបាទពេញតែម្ដងបាទពេញហើយមានស្គាល់មានឆែកមើលប្រវត្តិដៃគូ3នាក់ដែលវាយស្អែកហ្នឹងមានឆែកឆែកហើយមិនដែរពួកគាត់មិនដែរល្អទាំងអស់ល្អគ្នាបងទៅប្រយ័ត្នគាត់គេប្រើគេប្រើអីច្រើនបាទបាទអូខេបងចាត់មានអី5ផ្នែកទៅកាន់បងប្អូនយើងសម្រាប់ការប្រកួតលើកដំបូងរបស់យើងនៅខ្មែរខ្ញុំឲ្យមើលផងណាបងប្អូនអានេះវាយម្ដងមកខ្ញុំធ្វើអីល្អអរគុណ